បាទឥឡូវនេះហើយគឺក្រុមការងារកំពុងតែរៀបចំកាត់ដែកសរសៃហើយនឹងកាត់ស៊ីម៉ង់បាទនៅកន្លែងអាគីបាក់បែកអាគីបុលជន់បាក់បែកនៅកែបហើយដែលទីនេះគឺបងប្អូនបានលើសូសំឡេងជនរងគ្រោះដែលសន្និដ្ឋានថាមានប្រហែលជា4នាក់ដែលអាចមានអាយុជីវិតនៅកន្លែងនេះបាទហើយឥឡូវនេះក្រុមការងារកំពុងតែមកវិញដើម្បីកាត់ដែកសរសៃហើយនឹងកាត់ដុំអាយស៊ីម៉ង់បាទយកចេញហើយខ្ញុំជូនចេញមកតាមផ្លូវនេះបាទហើយយើងរងចាំមើលលទ្ធផលនៃការសម្ពោធនេះទាំងអស់គ្នាបាទI'm not going to do that.
យើងនឹងជួបដំណឹងអំពីលទ្ធផលនៃការរករកនៅទីនេះនៅពេលបន្តិចនេះបាទសូមអរគុណបងប្អូនទាំងអស់គ្នាដែលចូលរួមបាទនៅក្នុងបេសកកម្មនៅក្នុងរាត្រីយប់នេះបាទបន្តិចទៀតយើងជួបគ្នា